ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមាន Vivo Y30 5G មួយគ្រឿងដែលវាមានបញ្ហាជាប់ Google Account ហើយសម្រាប់ការដោះ Google Account របស់យើងគឺធ្វើឡើងដោយដៃទេពុកម៉ែបងប្អូនយើងអត់ប្រើប្រាស់កុំព្យូទ័រជំនួយទេតោះឥឡូវយើងចូលទៅធ្វើទាំងអស់គ្នាដំបូងពុកម៉ែបងប្អូនចុចថយក្រោយឲ្យដល់ត្រឹមនេះមកយើងយកកន្លែងនេះយើងអានេះភាសាបងប្អូនចង់ដូរភាសាអីក៏បានដែរបន្តមកគឺយើងយកកន្លែងនេះយើងយកកន្លែងនេះយើងបើកនេះមកយើងគោះអក្សរ L បច្រាស់ពុកម៉ែបងប្អូនហើយយើងនិយាយពុកម៉ែបងប្អូន Open Google Assistant Open YouTube ហ្នឹងហើយបងប្អូនពេលដែលយើងនិយាយទៅគឺវាចាញ់ YouTube ចាញ់ browser បែបនេះណាបងប្អូនបន្ទាប់មកគឺបងប្អូនត្រូវចុច volume ទាំងពីរនេះហើយយើងបិទសលេងកុំឲ្យវានិយាយបន្ទាប់មកគឺយើងវាយ website នេះបងប្អូនដែលខ្ញុំដាក់នៅលើវីដេអូហ្នឹងពេលដែលបងប្អូនវាយ website ហ្នឹងមកបងប្អូនធ្វើការចុចមកបន្ទាប់មកគឺវាចាញ់បែបនេះបងប្អូនរើសយកកន្លែងហ្នឹងមកបន្ទាប់មកគឺយើងយកកន្លែង e-share បងប្អូននេះគឺយើងធ្វើតាមក្បួនចាស់របស់យើងយក e-share មកបន្ទាប់មកយើងចុច continue មកយើងចុចបន្តទៅមុខទៀតមកដើម្បីឲ្យ e-share នឹងដំណើរការហើយបន្តមកគឺយើងយក clone phone clone ហ្នឹងបងប្អូនយើងយកអានេះមកហើយយើងយក Android មកអូខេមកហើយយើងត្រូវមានទូរស័ព្ទមួយទៀតបងប្អូនហើយទូរស័ព្ទហ្នឹងគឺយើងមាន e-share down ពី YouTube មកសុំទោសបងប្អូនយើងមាន e-share down ពី Play Store មកឥឡូវខ្ញុំ down ហើយនេះ e-share នៅខាងលើនេះគឺសម្រាប់ Vivo easy share យើងយក clone មកយើងយកនេះមកបន្តមកគឺយើងយកទូរស័ព្ទហ្នឹងយកមក scan បងប្អូនពេលដែលវាធ្វើការ scan ហើយយើង copy file មួយដើម្បីចូលទៅក្នុងហ្នឹងណាឥឡូវឲ្យវាដើរឲ្យស្គាល់គ្នាសិនបងប្អូនយើងរងចាំតិចសិនទៅកន្លែងនេះបងប្អូនអាចរំលងបានវាលឿនដែរមួយផ្លែទៅណាមកឥឡូវយើង scan ម្ដងទៀតបងប្អូនវា load ត្រឡប់មកហើយមកឥឡូវមិញប្រហែលជាវា update ណាបងប្អូនយើងយកដដែលហ្នឹងមកដូចពីមុនមកយើងយកយ៉ាងមកបន្តមកគឺយើងធ្វើការ scan វាបងប្អូននេះពេលដែលយើង scan មកគឺវាដើរគឺវា connect ជាប់គ្នាទូរស័ព្ទពីរហ្នឹងណាយើងធ្វើការរងចាំសិនមកនេះបន្តមកគឺយើងដក tick អស់ហើយយើងយកតែនេះពុកម៉ែបងយើងយកតែអាហ្នឹងមួយណាដើម្បី transfer file ហ្នឹងចូលទៅក្នុងទូរស័ព្ទនេះពេលដែលយើងយកអាហ្នឹងហើយ file ហ្នឹងបានមកពីណាពុកម៉ែបងគឺ file ហ្នឹងគឺយើង down ចេញពី Play Store ដូចគ្នាអត់អីណាអត់មានបញ្ហាទេឥឡូវយើងទូរស័ព្ទហ្នឹងគឺបាន transfer file ហ្នឹងទៅរួចហើយពុកម៉ែបងនេះពេលដែលយើង transfer ហើយពេលខ្លះយើងចុចបានពេលខ្លះគឺយើងវា load មកមនុយដើមអញ្ចឹងពុកម៉ែបងតែមិនជាបញ្ហាទេពុកម៉ែបងធ្វើរកវិធីចូលក្នុង setting វិញមកណាយើងដាក់គូស L បច្រាស់អញ្ចឹងហើយគឺឲ្យយើងនិយាយ Open Google Assistant Open Setting នេះពុកម៉ែបងឥឡូវវាចូលមកដល់ Setting ហើយដើម្បីជៀសវាងវា load ទៅមនុយដើមវិញពុកម៉ែបងចូលបើក Easy Touch ណាពុកម៉ែបងសម្រាប់ Vivo យើងធ្វើការរក Easy Touch ដើម្បីបើកវាពុកម៉ែបងវាយ Easy Touch មកបើវាយអត់ចាញ់ទេយើងចូលកន្លែងនេះពុកម៉ែបងគឺ Easy Touch វាគឺនៅកន្លែងហ្នឹងនេះកន្លែងហ្នឹងមកកន្លែងនេះមកបើកមកបន្តមកគឺពុកម៉ែបងធ្វើការ add ពុកម៉ែបងធ្វើការ add file ពីរបី file ចូលទៅនេះសម្រាប់ខ្ញុំគឺ add យកអា file មួយមិញហើយគឺយកជ្រោមចេះតែ add ចោលទៅអីតែសំខាន់គឺ file តែមួយនោះពុកម៉ែបងអាចយើង transfer ចូលហ្នឹងនេះពុកម៉ែបងពេលដែលយើង add ហើយគឺយើងចុចបើកបាននៅទីនេះណាឃើញទេឃើញស្រួលហើយពុកម៉ែបងចង់ចុចលើវាមួយនេះចង់វា load ទៅមនុយដើមយ៉ាងម៉េចក៏យើងនៅតែបើកតាមនឹងបានមានការងាយស្រួលដែរបងប្អូនអញ្ចឹងកន្លែងនេះគឺយើងធ្វើការតេស្តមកបើសិនជាចុចអាលើវា load ទៅមនុយដើមយើងចុចមកកន្លែងទៀតនេះណានេះដូចកន្លែងហ្នឹងគឺចុចទៅមនុយដើមមកឃើញទេបើយើងអត់ដាក់ file ហ្នឹងយើងពិបាកចូលមែនតើឥឡូវយើងចុចទៀតមកយើងរកវាមានតែ2 3កន្លែងហ្នឹងបងប្អូនដែលវាចុចបាននេះបងប្អូនឥឡូវយើងចុចត្រូវហើយបងប្អូនគឺវានាំឲ្យយើងទៅបញ្ចូល Google account ពីទូរស័ព្ទចាស់ចូលទូរស័ព្ទថ្មីហើយឥឡូវយើងធ្វើការចុចនេះវាបន្តទៅទៀតទៅហើយយើងធ្វើការរងចាំកន្លែងនេះយើងចូល Google account មកយើងចូលកន្លែងនេះមកយើងចូលកន្លែងនេះទៀតមកបន្តមកគឺយើងយកទូរស័ព្ទថ្មីយើងបងប្អូនអាទូរស័ព្ទដែលយើង transfer Google account ហើយយើងចូលកន្លែង Google មកចូលកន្លែង Google នឹងមកបងប្អូនហើយពុកម៉ែបងវាយនេះពាក់នេះពុកម៉ែបង set up my device វាយទៅតាមអក្សរនៅលើអេក្រង់នឹងមកហើយពេលដែលពុកម៉ែបងវាយហើយពុកម៉ែបងធ្វើការ search មកហើយ nick ទៅហើយរងចាំតិចទៅពុកម៉ែបងនេះយើងចុច start ទៀតមកហើយយើងចុច copy មកហើយអានេះកន្លែងនេះគឺវាត្រូវឲ្យ copy ហើយយើងដាក់កូដ Google account ណាបើសិនជាពុកម៉ែបងទូរស័ព្ទអត់ជាប់សោទេវាវាយកូដ Google account ក៏ប៉ុន្តែបើពុកម៉ែបងប្អូនទូរស័ព្ទជាប់សោអញ្ចឹងអត់បាច់វាយអីទៀតទេគឺយើងវាយតែលេខកូដយើងទៅគឺវាចូលទៅអូតូតែម្ដងពុកម៉ែបងណាវាមានភាពងាយស្រួលដែរពេលដែលពុកម៉ែបងទូរស័ព្ទមួយទៀតដែលអត់ជាប់សោណាឧទាហរណ៍ណាទូរ
รศัพท์នេះយក copy ទៅនេះអត់ជាប់សោគឺវាទេលេខកូដ Google account ពុកម៉ែបងក៏ប៉ុន្តែពេលដែលពុកម៉ែទូរស័ព្ទពុកម៉ែបងប្អូនជាប់ Google account ចេះវាជាប់សោចេះគឺវាធ្វើការ copy Google account ហ្នឹងទៅបាច់យើងដាក់លេខកូដទៅណាមកឥឡូវការ copy Google account យើងរួចហើយពុកម៉ែបងអ្វីដែលជាបន្តទៅទៀតគឺយើងធ្វើការចុច nick នៅលើទូរស័ព្ទថ្មីហ្នឹងមក nick skip តាមតែ function វាតម្រូវការឬក៏តាមតម្រូវការរបស់ពុកម៉ែបងប្អូនត្រូវបើកមុខងារណាឬក៏បិទមុខងារណាកន្លែងហ្នឹងវាមិនសំខាន់ទេពុកម៉ែបងនេះពុកម៉ែបងឥឡូវសម្រាប់ Vivo Y30 5G របស់យើងដោះ Google account ដោយមិនប្រើកុំព្យូទ័រធ្វើការដោះរួចរាល់ទេពុកម៉ែបងអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេជាចុងក្រោយកុំភ្លេចជួយចុច Subscribe Channel មួយហង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា